ការជុករត់នេះដូចការជុករត់ព្រៃដូចជាតាមជុករត់ស្អាតមែនទែននៅតាមដងផ្លូវធម្មជាតិអត់មានអ្នកណាបានជុករត់តែនេះទៅទូទៅជាង